សោមគ្របជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននឹងចំណេះដឹងស៊ីមស៊ីងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអាយ៉ាងាកមកមើលម៉ៅហាជីឡើងគេហដ្ឋានថ្មីនឹងរថយន្ត Long Cruiser កាលពីយប់មិញវិញម្ដងតាយ៉ាងមិនដែរបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់ជាមិនខានទេថាលោកម៉ៅហាជីគឺជាអតីតបេក្ខជន Cambodian Idol រដូវកាលទី2បាទ ក្នុងការប្រឡងជាមួយនឹងលោកនីរតនាពិតទៅលោកមិនទាន់បានទទួលបានទទួលបានពាននេះមិនមែនប៉ុន្តែលោកក៏បាទផាត់ផាយស្ទើនឹងបានទទួលកັນពាននឹងគេដែរផងនោះហើយប៉ុន្តែនៅពេលថ្មីថ្មីនេះតារាបាទដ៏ល្បីប្រចាំផលិតកម្មថននោះនេះបានឡើងគេហាត់ឋានថ្មីព្រមទាំងឡានបាទឡងគ្រីសឺដំណ័យជាង100,000ដុល្លារ បាទហើយនៅក្នុងនោះដែរធ្វើឲ្យមិទ្ធមិទ្ធនៅក្នុងសិល្បៈក៏ដូចជាមហាជនមានការភ័យផ្អើលយ៉ាងខ្លាំងចំពោះតារាចម្រៀងរូបនេះបាទដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ផ្អាកពីចម្រៀងអបបាទផ្អាកអំពីតារាចម្រៀងអបសុគន្ធកញ្ញាយើងងាកមកមើលបាទ តារាចម្រៀងម៉ៅហាជីវិញម្ដងស្ងាត់ស្ងាត់តារាចម្រៀងរូបនេះបានធ្វើឲ្យវិធីបាទមនុស្សជាច្រើនមានការភ្ញាក់ផ្អើលបាទនៅពេលដែលលោកឡាងកេះអាឋានថ្មីរួមទាំងរថយន្តស៊េរីទំនើបម៉ាឡុងគ្រីស៊ែរកាលពីឆ្នាំទីបាទយុគទី16ម៉ាស៊ិលមីនីដោយមានមិត្តភ័ក្តិបាទសិល្បៈចូលរួមជាច្រើនម្នាក់ម្នាក់មានការភ្ញាក់ផ្អើលមិនតិចអំពីភាពជោគជ័យរបស់តារាចម្រៀងនេះនោះទេ បាទនេះគឺជារឿងមួយដែលនឹកស្មានមិនដល់ផ្ទៃត្បិតតែយុគនេះបាទវិធីអំពីពារបស់តារាចម្រៀងអបសុគុនកញ្ញាក៏ពិតមិនតែគេបាទសំគាល់ឃើញថាតារាចម្រៀងជាច្រើននៅតែនាំគ្នាទៅចូលរួមក្នុងកម្មវិធីលាងគេហឋានថ្មីរបស់លោកមៅហាជីដែលមានដូចជាបាទបានមូនីលក្ខនិរតនាប៉ែនចម្រុងកែវវិសនាក ാരണ ាពេងបាទសុគុនធរយុឌួងម៉ាណេក បាទសវត្តីធិរការនឹងបាទសូរីការជាដ ாம் នៅក្នុងនោះដែរក៏មានតារាល្បីល្បីជាច្រើនអ្នកផ្សេងទៀតបាទជាមួយនឹងរូបភាពបាទបានរបស់អតីតបែកភាពនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ឆ្នាពិភព Loc Cambodian Idol រូបនេះបានធ្វើឲ្យមើលភ័យនៅក្នុងសិល្បៈក៏ដូចជាអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលជាខ្លាំងស្ទើរតែមិនជឿថាមួយរយៈពេលខ្លីសោះតារាចម្រៀងដែលមានប្រភពមកពីខេត្តបាត់ដំបងរូបនេះជោគជ័យនឹងកែប្រែខ្លួនខ្លាំងបែបនេះសោះញើមុខមើលតារាចម្រៀងមហាជីបាននិយាយយ៉ាង ខ្ញុំខ្ល័យថាខ្ញុំចូលចិត្តស្ងាត់ស្ងាត់បាទចូលចិត្តស្ងាត់ស្ងាត់ខ្ញុំមិនចេះអួតព្រោះខ្ល័យថាខ្ញុំអំនួតពេកនេះគឺជាបាពាក្យប៉ុន្មានម៉ាត់របស់ម៉ៅបាហជីបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងសូមតែតូលបាននូវព័ត៌មានថ្មីៗបន្តមកទៀតសូម Subscribe និង Like Channel ខ្ញុំបាទសូមអរគុណនិងសូមគ្របលា